ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majura Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងកញ្ញាណាសាឌីនិងចូលខ្លួនមកបកស្រាយលើរឿងអាស្រូវគេឈ្មោះកន្លងមកនៅក្នុងកម្មវិធីអាកំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះជាការពិតមួយរយៈមុនតារាសម្ដែងនិងជាពិធីការនីសាច់សក់ខ្ចីដោយបណ្ដោចេកកញ្ញាណាសាឌីហាក់ធ្វើឲ្យទស្សនិកជនរកនៅមិនទៅសង្ស័យជាច្រើនជុំវិញនៅរឿងរ៉ាវអាស្រូវនានាដែលធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់នាងកាលនោះទោះបីជារឿងអាស្រូវរបស់នាងហាក់ពុះកញ្ជ្រោលពេញបណ្ដាញសង្គម Facebook ក្ដីប៉ុន្តែសម័យខ្លួនគឺកញ្ញាសាឌីផ្ទាល់មិនទាន់ចេញមុខមកបកស្រាយនោះទេដែលធ្វើឲ្យទស្សនិកជនគិតថានាងកំពុងតែខ្លាចក្រអែនិងអ្នកកាសែតមិនហ៊ានបកស្រាយតែយ៉ាងណាដើម្បីបញ្ចប់ចម្ងល់មហាជននាងនឹងចូលខ្លួនមកបកស្រាយនៅក្នុងកម្មវិធីអាកំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះជាការកត់សម្គាល់កញ្ញាណាសាឌីគឺជាតារាសម្ដែងស្រីមួយដួងដែលមានប្រជាប្រិយភាពខ្លាំងព្រមទាំងមានទីផ្សារសិល្បៈមិនចេះចប់ទៀតផងបើតាមគេដឹងស្រីស្រស់រូបនេះហាក់កាក់កបខ្លាំងនៅក្នុងអាជីពជាតារាបង្ហាញម៉ូដសម្លៀកបំពាក់ទាន់សម័យនិងឈុតកូនក្រមុំជាដើមដែលឡែកបងងាកមកក្រកអាជីពជាពិធីការនីវិញនាងហាក់លេចធ្លោខ្លាំងដោយការចេះប្រើនៅពាក្យសម្ដីមិនចេះរីងស្ងួតព្រមទាំងរូបសម្រស់ផងនោះយ៉ាងណាមិញទោះបីជាប្រជាប្រិយភាពរបស់នាងមានច្រើនក្តីប៉ុន្តែចំពោះរឿងរ៉ាវអាស្រូវដែលប៉ះពាល់ទៅដល់កេរ្តិ៍ឈ្មោះក៏មិនតិចនោះដែរដែលទស្សនិកជនចង់ដឹងឮការបកស្រាយរបស់នាងខណៈដែលរឿងហាក់ស្ងប់ស្ងាត់នៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះនាងនឹងចូលរួមជាមួយភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីអាកំបាំងក្រៅឆាករបស់តារាដើម្បីស្រាយនៅចំណងរបស់ទស្សនិកជនជុំវិញនៅបញ្ហាទាំងនេះកម្មវិធីអាកំបាំងក្រៅឆាករបស់តារាធ្វើការផ្សាយផ្ទាល់ពីទ្រទួល Fresh News និងខ្មែរ Talking នៅល្ងាចថ្ងៃទី1ខែកញ្ញាឆ្នាំ2018នេះនាងម៉ោង7ដល់ម៉ោង8យប់ហើយនឹងត្រូវចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី2ខែកញ្ញាឆ្នាំ2018វេលាម៉ោងដដែលក៏ជម្រាបផងដែរថាកញ្ញាណាសាឌីគឺជាតារាសម្ដែងនិងជាពិធីការនីដ៏មានប្រជាប្រិយភាពខ្លាំងព្រមទាំងមានទីផ្សារសិល្បៈមិនចេះចប់ទៀតផងក្រុមហ៊ុន Majura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property